សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily តុលាការនៃរបបដឹកនាំរបស់លោកហ៊ុនសែនបានចេញដីកាបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិរយៈពេល6ខែទៀតក្រោយពេលបញ្ចប់ការសួរនាំពេញមួយថ្ងៃក្នុងពន្ធនាគារត្រពាំង Plong ខេត្តត្បូងឃ្មុំកាលពីម្សិលមិញទោះជាយ៉ាងណាក៏ដោយលោកសំសុគង្គមេធាវីមួយរូបក្នុងចំណោមមេធាវី5រូបរបស់លោកកឹមសុខាបានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្រុមរបស់លោកនឹងរៀបចំធ្វើបណ្ដឹងឧទ្ធរណ៍ដើម្បីប្រឆាំងនឹងការសម្រេចនោះលោកកឹមសុខាត្រូវបានសមត្ថកិច្ចសម្រុកចាប់ខ្លួនដល់ក្នុងផ្ទះនៅពាក់កណ្ដាលអាត្រៀតឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ពីបាត់ក្បត់ជាតិហើយត្រូវបានបញ្ជូនទៅឃុំខ្លួនភ្លាមៗនៅពន្ធនាគារត្រពាំង Plong ក្នុងខេត្តត្បូងឃ្មុំជាប់ព្រំដែនប្រទេសវៀតណាមការចាប់ខ្លួនលោកកឹមសុខាបាននាំឲ្យមានការថ្កោលទោសជាខ្លាំងពីសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបជាងនេះទៅទៀតក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកអះអាងថាទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកលែងមានភាពល្អប្រសើរទៀតហើយចាប់តាំងពីរដ្ឋាភិបាលលោកហ៊ុនសែនចាប់ខ្លួនលោកកឹមសុខាដាក់គុកមកម្ល៉េះក្នុងបណ្ដាប្រទេសលោកសេរីទាំងនោះបញ្ជាក់ចំហច្បាស់ថាពួកគេនឹងដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាឲ្យកាន់តែធ្ងន់ថែមទៀតនៅក្នុងខែមិនិនេះប្រសិនបើរដ្ឋាភិបាលទីក្រុងភ្នំពេញមិនព្រមដោះលែងលោកកឹមសុខានិងលុបចោលការរំលាយគណៈបកសង្គ្រោះជាតិដើម្បីធ្វើឲ្យស្ថានភាពនយោបាយវិលមករកភាពប្រក្រតីវិញនោះជាងនេះទៅទៀតក្រុមសមាជិកសភាអាស៊ានអំពាវនាវសារជាថ្មីឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខប្រធានអង្គការអន្តរសភាអាស៊ានលោកឆាសិនធីយ៉ាហ្គោអះអាងថាការប្រឌិតបាត់ចោលដើម្បីចាប់ខ្លួនលោកកឹមសុខាគឺបង្ហាញឲ្យឃើញកាន់តែច្បាស់ថាតុលាការគឺជាឧបករណ៍នយោបាយរបស់លោកហ៊ុនសែនក្នុងការបំបិតសម្លេងប្រឆាំង